ទោះសិង្ជិនជីតិមេត្រីស្វាយក៏មកកាន់គណៈវិធិព័ត៌មានសិល្បៈរបស់ Toronto Free School សម្រាប់ព័ត៌មានសិល្បៈនៅពេលនេះកន្លកកតុងទៅនឹងផុនសូដាលីនិងសុកសមាវិតីបើទៅបីជាជាប់ឈ្មោះជាមេម៉ាយចាយរៀងក៏អ្នកទាំងពីរមិនខ្វល់ទៅនឹងပြាកពេជ្រជ្រៀងដែលមានស្ទីលតុបតែងខ្លួនក្រមុំសុំខ្មៅ ឈ្មោះជាស្រ្តីមេម៉ាយតែងតែមានពីពីមាត់ចាំមាត់ព្រៀបនយាយពីនេះពីនោះមិនចេះចាំមិនចេះហើយតែយ៉ាងណាសម្រាប់តារាស្រីពីឌួងគឺអ្នកនាងផុនសដាលីនឹងសកសម្បត្តិហាក់មិនខ្វល់ខ្វាយអ្វីឡើយពីមួយថ្ងៃទៅមួយថ្ងៃក៏តែរបររុកស៊ីផ្ទាល់ខ្លួនខំជីញចំបីបាច់កូននិងថែខ្លួនប្រានរហូតមានរੂកសម្បស់នៅតែតែតេទៀងមិនចាញ់ក្រមុំប្រមាណឡើយតារាសម្តែងផុនសដាលីដែលជាកូនស្រីរបស់ថៅកែផលិតកម្មហងប្រមទាំងពិធីការនីនឹងជាតារាសម្តែងសកសម្បត្តិ តែបានចាប់ឈ្មោះជាស្រ្តីថ្មីថ្មៃមានកូនស្រីម្នាក់មួយក្នុងបន្ទុករោសាដែលត្រូវចិញ្ចឹមបៃបាក់ម្នាក់ឯងក្រោយបៃបាក់ពីស្វាមីមានរឿងរ៉ាវស្នេហាបៃបាក់មិនខុសគ្នានោះទេព្រិនសដាលីបន្តពីបៃបាក់ជាមួយនឹងលោកប៉ែនចម្រងបានមិនសាល់ទុកកូនស្រីរបស់អោយស្រលាញ់ម្នាក់ដែលមានឈ្មោះថាខេធេរីណា បច្ចុប្បន្នកันតែចម្រើនវ័យនឹងមានមុខមាត់កាត់ទៅរោគម្ដាយនឹងឪពុកនិយាយពីសម្រាប់វិញភុនសារលីកันតែមានស្ទិលតបតែងខ្លួនស្អាតប្លែកມັນខ្វល់រឿងមេម៉ាយទៅណាមកណាសบายចិត្តជੁੱបជុំមិត្តភ័កមានក្តីសុខក្នុងជីវិតមួយបែប តម្លៃសម្រាប់សកសម្បត្តិវិញក៏មិនខុសពីພັນសរលិសនោះដែរដោយថ្មីថ្មីនេះអ្នកទាំងពីរបានជොបចំគ្នាលក្ខណៈមិត្តភក្តិបង្អួតសម្រាប់រៀបខ្លួនយ៉ាងស្រស់ស្អាតសកសម្បត្តិមានកូនស្រីម្នាក់ក្នុងបន្ទប់បន្ទប់ទីបៃបាក់ជាមួយនឹងស្វាមីទោះជាមានរឿងអ្វីក្នុងជីវិតតែនាងហាក់មានភាពរំមាំខ្លាំងក្នុងការកសាងជីវិតគ្រួសារប្រកបដោយសុភមង្គលជាមួយកូនស្រីដោយពេលបច្ចុប្បន្ន